បើថាសម្រាប់ចិត្តធ្វើអីហើយគឺធ្វើឲ្យលឿនកុំអាឡ័យត្រេតត្រអាឡ័យញាក់ភ្នែកញាក់ចាំដាក់កាមេរ៉ានិយាយនេះចាស់ព្រមចាស់ទេបងប្អូនអើយ បើសិនជាធ្វើមិនសមមិញហ្នឹងកុំត្រេតត្រទៅបេះបន្លែបេះអីខ្ញុំស្លហ្នឹងកាត់តវីដេអូទាន់បង្ហាញបងប្អូនហើយតែណាស់តាចឹងឯងព្រមចាស់ ក៏បង្ហោះវីដេអូមិនទាន់ទៅទៅអាខ្លីបាត់ហើយបងប្អូនសមមិញនឹងបានសម្លក់ហ្នឹងឯងសម្លក់សាច់គោហើយលីមួយបន្លែជុំវិញផ្ទះហ្នឹងបងប្អូនមានប្រហែលមុខហ្នឹងឯងប្រើទូឯងទៅបេះលនងទូឯងអត់ទៅក៏មានណាមានប្រហែលគឺស្លប៉ុណ្ណឹងទៅធ្វើមិនឲ្យតែបានទឹកសម្លឲ្យចៅហើយនឹងក្មួយហូបបាយចឹងណាបើសិនជាយើងតាមតែយើងមនុស្សចាស់ហូបអីក៏បានដែរបងប្អូនហើយតាមពិតខ្ញុំត្រូវដាក់សាច់គោតែវាអត់មានសាច់មានតែសាច់គោហ្នឹងគឺដាក់ហ្នឹងហ្មងទៅ មានអីណាបងប្អូនលាយគ្រឿងឲ្យតែឆ្ងាញ់ទៅដូចតែគ្នាហ្នឹងគ្មានខុសគ្នាទេដាក់ទៅឲ្យត្រូវគ្រឿងវាទៅវាខុសគ្រាន់តែខុសតែសាច់តា អើយចង់និយាយថាដល់ពេលតែស្លឆ្អិនហើយហ្នឹងបងប្អូនដួសមួយចានមកគឺញាត់តែឯងឡើងពេញបឹបចុះស្ដាយបន្លែយើងធម្មជាតិបងប្អូនហើយมันងាយបានស្លទេតែស្លហើយគឺយើងហូបឲ្យច្រើនទៅបាយហូបតែបន្តិចបានហើយសិតតែរបស់ដែលជំនួយដល់សុខភាពទាំងអស់ចាឥឡូវនេះគឺរួចរាល់ហើយបន្ទាប់ពីស្លឆ្អិនហើយបាននងមកដល់តាមក្រោយអញ្ចឹងមិនថាពិបាកនិយាយណារឿងទូឯងនេះ